ទូរទស្សនិកជនជាទីគោរពតតនេះសូមគ្រប់អញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាជាបឋមនេះសូមអញ្ជើញទស្សនាមេតិកានៃព័ត៌មានព្រះករណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីសព្វរាជរដ្ឋីស្ដេចយាងបំពេញមហាព្រះរាជកុសលក្នុងព្រះរាជពិធីបុណ្យភ្ជុំបិណ្ឌហើយជាបន្តសូមគ្រប់អញ្ជើញតាមដានទស្សនាព័ត៌មានពិសេសដូចតទៅក្នុងឱកាសដែលពុទ្ធបរិស័ទខ្មែរនៅទូទាំងព្រះរាជាណាចក្រកម្ពុជាមានសេចក្តីអំណរសាទរដោយសោមនស្សរីករាយនិងបានរួមសាមគ្គីគ្នាប្រារព្ធឡើងនៅពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនៅគ្រប់ទីអារាមដែលជាទីគោរពសក្ការៈរបស់លោកចាប់តាំងពីថ្ងៃ1រោចខែភទ្របទកន្លងមកនេះដោយឡែកនៅក្នុងព្រះបរមរាជវាំងដែលជាទីសក្ការៈដ៏ឧត្តមរបស់ជាតិយើងព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះចរតីត្រាប់បង្គាប់សម្តេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងរៀបចំព្រះរាជពិធីបុណ្យភ្ជុំបិណ្ឌក្នុងព្រះរាជសទ្ធាដ៏បរិសុទ្ធថ្លៃថ្លាដោយបានដំណើរការយ៉ាងប្រពៃបំផុតទៅតាមព្រះរាជបវេណីដ៏ថ្កើងថ្កានរបស់ព្រះមហាក្សត្រខ្មែររហូតដល់វេលារសៀលថ្ងៃ13រោចខែភទ្របទឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី10ខែតុលាឆ្នាំ2015ព្រះរាជពិធីបុណ្យនៅរសៀលថ្ងៃនេះបានប្រព្រឹត្តទៅប្រកបដោយភាពអធិកអធមក្រៃលែងដោយមានព្រះរាជវត្តមានព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានស្អប់ព្រះចរតីស្ដេចយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៃការបំពេញព្រះរាជកិច្ចក្នុងព្រះរាជពិធីបុណ្យនៅក្នុងឱកាសដ៏មហាប្រសើរនោះព្រះករណាជាអម្ចាស់ជីវិតលើត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គបានស្អប់ព្រះចរតីស្ដេចយាងថ្វាយគ្រឿងសក្ការៈបូជាថ្វាយចំពោះព្រះបរមរូបនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គថ្វាយព្រះរតនត្រ័យទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រព្រះរាជបល្ល័ង្កទេវតាថែរក្សាហោរាជបណ្ឌិតហោតំកល់ព្រះបរមអដ្ឋិនិងយាងថ្វាយនៅតាមទីសក្ការៈមួយចំនួនទៀតនៅក្នុងព្រះទីនាំងទេវវិនិច្ឆ័យដើម្បីសម្ដែងនៅព្រះរាជកិរិយាកិច្ចគោរពដ៏ខ្ពង់ខ្ពស់ក្នុងឱកាសព្រះរាជពិធីបុណ្យភ្ជុំបិណ្ឌនិងបួងសួងសូមឲ្យគុណបណ្ឌព្រះបារមីរបស់ព្រះអង្គជួយទ្រទ្រង់រក្សាព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិយើងទាំងមូលសូមបានប្រកបតែនឹងសេចក្តីសុខនិងសេចក្តីចម្រុងចម្រើនគ្រប់ប្រការយើងនឹងអញ្ជើញចូលរួមដង្ហែព្រះរាជសកម្មភាពព្រះករណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងឱកាសស្ដេចយាងបំពេញមហាព្រះរាជកុសលដ៏ថ្លៃថ្លាក្នុងព្រះរាជពិធីបុណ្យមានសម្ដេចរាជបុត្រីព្រះរាមនរោត្តមបផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចព្រះមហេសរានរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចនរោត្តមសិរីវុឌ្ឍឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងអ្នកម្នាងសម្ដេចស៊ីសុវត្ថិពុនរីមុនីពងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមគួយសុផលទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងនាម៉ឺនសពមុខមន្ត្រីព្រះបរមរាជវាំង
ព្រះរាជពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនៅក្នុងព្រះបរមរាជវាំងនៅរសៀលថ្ងៃ13រោចខែភទ្របទព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែររួមដង្ហែដោយព្រះអម្ចាស់អ្នកអម្ចាស់អ្នកមនាងឯកឧត្តមលោកជំទាវជាព្រះរាជវង្សានុវង្សនិងនាម៉ឺនសពមុខមន្ត្រីព្រះបរមរាជវាំងបានប្រារព្ធនៅបទនមស្ការព្រះរតនត្រ័យថ្វាយបង្គំព្រះនិងសមាទានសិលតាមប្រពៃណីរបស់ព្រះពុទ្ធសាសនាព្រះរាជពិធីបុណ្យបានយាងនិមន្តសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទីពងសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះពុទ្ធាចារ្យទូចសុកវោហោសម្ដេចព្រះសង្ឃនាយករងនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាបដិបត្តិព្រះរាជករណីយកិច្ចជួសសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះរាជគណៈឋានានុក្រមនិងមន្ត្រីព្រះសង្ឃទាំងពីរគណៈសរុបមានចំនួន33ព្រះអង្គយាងនិងនិមន្តស្វាគមន៍ចម្រើនព្រះបរិត្តតាមព្រះបារមីធម៌ដ៏មានដឹកជានុភាពខ្ពង់ខ្ពស់ត្រជាក់ត្រជុំរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដើម្បីចម្រើននៅសិរីសុស្ដីមនុញ្ញផលព្រះបរមសុខថ្វាយចំពោះព្រះវិញ្ញាណខន្ធព្រះវររាជបិតាព្រះវររាជអាយកោព្រះវររាជអាយកោទួតព្រះវររាជអាយកោលួតព្រះវររាជអាយកោលាព្រះវររាជអាយកាព្រះវររាជអាយកាទួតព្រះវររាជអាយកាលួតព្រះវររាជអាយកាលាព្រមទាំងអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីព្រះរាជវង្សានុវង្សខ្មែរគ្រប់ព្រះអង្គនិងស្វាតជ័យពុទ្ធជ័យមង្គលថ្វាយព្រះសពសត្វកាពោថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រកម្ពុជាព្រមទាំងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតឡើយyou
នៅក្នុងឱកាសដ៏មង្គលនោះសម្តេចព្រះពុទ្ធាចារ្យទូចសុខវោហោបានសម្ដែងថ្វាយព្រះធម្មទេសនាអំពីព្រះតិគុណសូត្រព្រះបេតគុណសូត្របានដល់ព្រះព្រំវិហិធរទាំង4យ៉ាងរបស់មេដាបេដាដែលលោកមានសង្ឃធម៌មកលើបុត្រធីតាចាប់តាំងពីពេលចាប់កំណើតប្រសូតកំណើតរហូតដល់ពេលដឹងក្តីនិងដំណាក់កាលក្រោយក្រោយមកមេដាបេដាតែងមានសេចក្តីស្រឡាញ់ថ្នាក់ថ្នមខិតខំបីបាច់រក្សាដើម្បីបុត្របានរស់រានមានជីវិតបានប្រកបដោយសីលធម៌គុណធម៌មានចំណេះដឹងសពបែបយ៉ាងមានកិត្តិយសនិងសេចក្តីសុខសុភមង្គលក្នុងជីវិតសម្តេចព្រះពុទ្ធាចារ្យបានសម្ដែងថ្វាយឲ្យដឹងថាមេដាបិតាមានគុណជាអ្នកកប្បកាមកលើបុត្រធីតារបស់លោកដែលគ្មានអ្វីមួយមកប្រៀបផ្ទឹមបានឡើយហេតុនេះបុត្រធីតាគ្រប់រូបត្រូវមានកតញ្ញូកតវេទិតាធម៌តបស្នងសងគុណមេដាបិតាវិញដោយជួយទំនុកបម្រុងនៅបច្ច័យ4ជួយបំពេញរកិច្ចការងាររបស់មេដាបិតាដំកល់វងត្រកោឲ្យបានតាំងនៅក្នុងគន្លងធម៌ជួយទំនុកបម្រុងឲ្យលោកបានរក្សាសតទានហើយប្រសិនបើមេដាបិតាអស់ព្រះជន្មសង្ខារបុត្រធីតាត្រូវធ្វើបុណ្យតាមប្រពៃណីដើម្បីឧទ្ទិសព្រះកុសលផលបុណ្យជូនដល់វិញ្ញាណក្ខន្ធរបស់លោកឲ្យបានទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់សម្តេចព្រះពុទ្ធាចារ្យបានសម្ដែងថ្វាយឲ្យដឹងអំពីមហាព្រះរាជកុសលដ៏ថ្លៃថ្លាកើតឡើងរាជសទ្ធាដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រកម្ពុជានៅក្នុងព្រះរាជពិធីបុណ្យភ្ជុំបិណ្ឌនេះគឺជាកតញ្ញូកតវេទិតាធម៌ដ៏វិសេសវិសាលរបស់ព្រះអង្គកើតមានដល់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋសម្ដេចព្រះវររាជមាតាជាតិខ្មែរសម្ដេចឪសម្ដេចម៉ែព្រះអង្គមានព្រះរាជគុណបករៈដ៏ធំធេងមិនអាចកណនាបានចំពោះព្រះមហាក្សត្រនិងសម្រាប់ជាតិមាតុភូមិប្រជារាស្ត្រកម្ពុជាហើយព្រះរាជកុសលដ៏ថ្លៃថ្លានេះថែមទាំងបានជួយទ្រទ្រង់ព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីព្រះរាជវង្សានុវង្សខ្មែរគ្រប់ព្រះអង្គបានគង់ប្រថាប់ក្នុងព្រះបរមសុគតិភពព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះជ្រតីស្ដេចយាងថ្វាយប្រគេនព្រះរាជទ្រព្យមានត្រៃតយទាននិងបព្វរណាចតុបច្ច័យចំពោះសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាព្រះធម្មកថាបូជាព្រះធម្មទេសនាព្រមទាំងព្រះរាជគណៈឋានុក្រមនិងព្រះសង្ឃទាំង33ព្រះអង្គដោយទទួលបានមហាព្រះរាជកុសលដ៏ប្រសើរថ្លៃថ្លាការយកព្រះជ្រតីទុកដាក់ប្រកបដោយព្រះរាជសទ្ធាដ៏ប្រសើរខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌជាកិច្ចតបស្នងចំពោះព្រះរាជបេតុជនដែលមានព្រះរាជគុណបកការៈដ៏លើសលប់មកលើព្រះអង្គនិងជាតិមាតុភូមិនិងការជួយលើកតម្កើងនៅប្រពៃណីជាតិគឺជាមហាព្រះរាជកុសលដ៏ថ្លៃថ្លាឧត្តមឧត្តមបំផុតជួយបីបាច់រក្សាព្រះមហាក្សត្រសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រមទាំងប្រទេសជាតិនិងប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គបានប្រកបតែសេចក្តីសុខត្រជាក់ត្រជុំចម្រុងចម្រើនជាដរាបតរៀងទៅThank you.
្រះរាជពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនៅក្នុងព្រះបរមរាជវាំងបានដំណើរការយ៉ាងត្រចះត្រចង់រហូតដល់វេលាព្រឹកថ្ងៃ14រោចខែភទ្របទត្រូវនឹងថ្ងៃទី11ខែតុលាឆ្នាំ2015ព្រះរាជពិធីបុណ្យនៅព្រឹកថ្ងៃនេះមានសភាពកាន់តែអធិកធម៌ថែមទៀតនៅក្រមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអម្ចាស់ជីវិតដ៏ត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះរតីស្ដេចយាងបំពេញមហាព្រះកុសលទៅតាមកម្មវិធីនៃព្រះរាជពិធីបុណ្យយាងនឹងអញ្ជើញចូលរួមនៅក្នុងព្រះរាជពិធីបុណ្យនៅវេលាព្រឹកថ្ងៃ14រោចខែភទ្របទនេះដែរមានសម្ដេចរាជបត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចរាជបត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចនរោត្តមសិរីវុឌ្ឍឧត្តមប្រក្សាផ្ទាល់ព្រះមហាក្សត្រនិងអ្នកម្នាងសម្ដេចស៊ីសុវត្ថិជីវ័នមនីរៈឧត្តមប្រក្សាផ្ទាល់ព្រះមហាក្សត្រនិងអ្នកម្នាងសម្ដេចស៊ីសុវត្ថិពងនរិទ្ធមនីពងឧត្តមប្រក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមគុយសុផលទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងនិមន្តសពមុខមន្ត្រីព្រះបរមរាជវាំងបន្ទាប់ពីអ្នកភញាភក្តីព្រះស្ដេចហេងកំគុនធម្មការនិងសាសនាព្រះបរមរាជវាំងបានប្រកាសទូឆ្លងរួចមកសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះពុទ្ធាចារ្យសម្ដេចព្រះសង្ឃនាយករងនៃគណៈធម្មយុត្តិកនិកាយព្រមទាំងព្រះរាជាគណៈនិងមន្ត្រីព្រះសង្ឃសរុបមាន33ព្រះអង្គដែលបាននិមន្តចម្រើនព្រះបរិត្តគាថាពីល្ងាចថ្ងៃ13រោចខែភទ្របទយាងនិមន្តស្វាត់ជ័យព្រះសត្តបកករណពិធមបังស្កូលថ្វាយព្រះវិញ្ញាណខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរហើយក្រុមបាគូបានថ្វាយព្រះពរជ័យថ្វាយព្រះបរមរូបនៃអតីតព្រះមហាក្សត្រនិងព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គដែលមានទិដ្ឋភាពដូចតទៅជ័យព្រះពុទ្ធសមការនៃជ័យមហាបពិសេស
នៅក្នុងកម្មវិធីបន្តនៃព្រះរាជពិធីបុណ្យព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរួមដង្ហែដោយព្រះរាជវង្សានុវង្សនិងនាម៉ឺនសមុខមន្ត្រីព្រះបរមរាជវាំងបាននមស្ការព្រះរតនត្រ័យសមាទានសិលព្រមទាំងបានយាងនិមន្តសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះពុទ្ធាចារ្យព្រះរាជាគណៈនិងមន្ត្រីព្រះសង្ឃទាំង33ព្រះអង្គបំពេញកិច្ចក្នុងព្រះរាជពិធីស្វាគមន៍ដារបាត់វេផាត់ថ្វាយប្រគិនចង្ហាន់និងបវរណាចតុបច្ច័យចំពោះព្រះសង្ឃគ្រប់ព្រះអង្គសូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលដែលកើតឡើងពីព្រះរាជសទ្ធាដ៏បរិសុទ្ធថ្លៃថ្លារបស់ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះចៅក្រុងកម្ពុជាធិបតីនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យកាន់បិណ្ឌទាំង2ថ្ងៃនេះថ្វាយចំពោះដួងព្រះវិញ្ញាណខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គតាំងពីបឋមវង្សរៀងមកពិសេសថ្វាយព្រះបាទអង្គឌួងព្រះបាទនរោត្តមព្រះបាទស៊ីសុវត្ថិព្រះបាទមុនីវង្សព្រះបាទសុរាមរិទ្ធសម្តេចព្រះមហាក្សត្រិយានីព្រះកុសុមៈព្រះបាទសម្តេចនរោត្តមសីហនុព្រមទាំងព្រះរាជវង្សានុវង្សគ្រប់ព្រះអង្គដែលបានយាងចូលព្រះទីវង្គតទៅកាន់ប្រលោកឯនីខមុកសម្បានសោយសុខក្នុងព្រះសុគតិភពនិងបានប្រកបនៅសម្បត្តិសួរនិងសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់អំណាចនៃមហាព្រះរាជកុសលដ៏ថ្លៃថ្លានេះក៏សូមឧទ្ទិសថ្វាយចំពោះគុណបុណ្យព្រះរតនត្រ័យនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆត្រជាដើមសូមជួយបីបាច់រក្សាព្រះរាជាណាចក្រកម្ពុជាបានប្រកបតែនឹងសេចក្តីសុខសន្តិភាពមានវិបុលភាពគ្រប់ផ្នែកនឹងសូមជួយអភិបាលក្រុងរក្សាប្រោះប្រទានពរជ័យថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងសូមព្រះអង្គបានប្រកបតែនឹងព្រះព្រមសុខគ្រប់ប្រការមានព្រះរាជសុខមាលភាពដ៏ល្អបរិបូរនិងមានព្រះជន្មយឺនយូរជាងក្រោយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាមហាមលុបដ៏ត្រជាក់ត្រជុំសុខដំរមនីដល់ជាតិមាតុភូមិនិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គជាដរាបតរៀងទៅyou
្រាតនាមបានជា